គេសុកចិត្តឲ្យស្លាប់តាគេមិនឲ្យស្លាប់យាយញ៉ាំយ៉ាងហ៎កន្លែងពាកនោះណាគេថាស៊ូស្លាប់បាកុំឲ្យស្លាប់មីលិចទឹកកណ្ដាលទន្លេកុំឲ្យភ្លើងឆេះផ្ទះបើលិចទូកណ្ដាលទន្លេវាស្លាប់តអ្នកទៅទេរួចអ្នកនៅឯនេះនៅសល់ផ្ទះនៅសល់ដីសម្រាប់ព្រោះនៅបន្តតែបើថាឆឹកភ្លើងឆេះផ្ទះរបស់ទ្រព្យសម្បត្តិហ្នឹងក៏យកចេញប្រមួយចឹងទៅតែនេះគ្រាន់តែជាពាក្យដែលគេលើកឡើងតែសម្រាប់មនុស្សយើងបាក៏មិនចង់ឲ្យស្លាប់មេក៏មិនចង់ឲ្យស្លាប់រួចបើនិយាយមកឲ្យត្រង់ទៀតថាឪពុកក៏មិនចង់ឲ្យស្លាប់ម្ដាយក៏មិនចង់ឲ្យស្លាប់អ៊ំស្រីថ្ងៃនេះគាត់អាយុដូចជា43ឆ្នាំកាលពីញោមស្រីអាត្មាស្លាប់គាត់អាយុ49ម្ដាយអាត្មាម៉ែអាត្មាព្រះមេត្តាអាត្មាហ្នឹងគាត់ស្លាប់នៅអាយុ49ឆ្នាំហើយគាត់ស្លាប់ហ្នឹងស្លាប់នៅលើដៃអាត្មានៅពេទ្យបង្អែកក្រុងដូនកែវកំឡុងឆ្នាំ2005អាត្មាកំពុងទៅរៀនឌីប្លូមហ្នឹងញ៉ាំកាលនោះឌីវិទ្យាល័យភូមិភាគតកៅក្រុងអត់ឈប់ទេញោមរៀនរហូតដល់លំដាប់លើហ្នឹងគឺចប់បើចប់ថ្នាក់មិនចប់អស់ទេចប់ចិត្តអស់ហើយណាចិត្តអស់ហើយឥឡូវហ្នឹងវាកងសិនណាបើគេឲ្យរៀនទៀតខ្ជិលរៀនណាព្រោះរៀនមកលេង20ក្រាន់តរៀនអាត្មារៀន27ឆ្នាំហ្នឹងញោមបើចូលរៀនអាយុ5ឆ្នាំហើយមកឥឡូវហ្នឹង33ឆ្នាំរៀនរហូតអត់តែពេលណាអត់រៀននេះក្រៅនឹងរៀនរហូតអញ្ចឹងឥឡូវចាប់ហើយចាប់ MBA ញោមដែលជាលទ្ធផលនៃការប្រឹងប្រែងរយៈកាលកន្លងមកនេះហើយក៏ដល់ពេលដែលត្រូវសម្រាកពិតទាំងអស់នេះមិនមែនជាបញ្ហាប្អូនស្រីប្អូនមានស្មារតីពុំសូវរឹងមាំអញ្ចឹងឯងមនុស្សស្រីគឺទន់ខ្សោយស្មារតីកម្លាំងបើយើងបានគិតពិចារណាទៅការស្លាប់នេះអត់មានអីតែអំសុផាទេគ្រប់កំណើតជាតិសាសមនុស្សទាំងអស់បើយាយណាហ៊ានកើតយាយនឹងហ៊ានស្លាប់អ្នកមុខសរអ្នកស្លាប់ទាំងអស់នេះបន្តិចទៀតទៅហើយបើញោមទាំងអស់គ្រប់គ្នាអត់មានយាយណានៅទេតាណានៅទេដេចគុណណានៅទេតាម100ឆ្នាំទៀតសិតតែខ្មោចទាំងអស់គ្រប់គ្នាមែនទេលោកតាចាអត់តាចាយូគីអាត្មាសួរគាត់ថាយូគីមែនគាត់ថាមែននេះគាត់អាចារ្យខ្មោចទៅត្រកអាត្មាអាត្មាទម្លាប់មិនអោយហៅចារ្យខ្មោចទេអាត្មាទៅហៅយូគីទៅពិរោះជាងបើឲ្យដល់ពេលហៅចារ្យខ្មោចទៅហូបកាទៀវគេមិនចង់ឲ្យហូបទេណាឲ្យសមមុខណាចូលទៅកាទៀវអីគេមិនអោយហូបតានឹងញ៉ាំគាត់ថាតានឹងតាអាចារ្យខ្មោចអាត្មាទៅអត់ទេកុំចិត្តទៅធ្វើបាបគាត់បានបន់ច្រើនណាតាអ្នកញោមទាំងអស់គ្រប់គ្នាយូគីធ្វើចាយូគីនេះបានបំច្រើនជាងអាចារ្យវត្តអាចារ្យវេនអាចារ្យអីទាំងអស់មូលហេតុអីមូលហេតុបើគេមានទុកបានគេទៅអញ្ជើញគាត់មែនទេញោមនិយាយទាំងអស់បើសុកសុកកំឡាំងនៅមានហូបបាយនៅកើតគេមិនខ្ចីមកមុខយូគីផងតែដល់ទៅពេលយាយនឹងឈឺដណ្ដាបខូបលែងកើតចម្រើនធោះទៅអញ្ជើញយូគីមកដាច់ខ្យល់ផឹងទៅហៅយូគីមកកំពុងតែដេកស្រួលជាមួយប្រពន្ធក៏គេដាស់មកដែរណាញ៉ាំចឹងហើយនេះគឺទុក្ខធរៈរបស់បរិស័ទទុក្ខធរៈរបស់យាយតាជាទួននទីរបស់ញោមយូគីចឹងបានទៅកន្លែងណាក៏អាត្មាតែងតែលើកទឹកចិត្តឲ្យស្រឡាញ់យូគីហ្នឹងទេស្រឡាញ់ហ៎ស្រឡាញ់ហើយបានធ្វើបើមិនស្រឡាញ់មិនធ្វើទេអញ្ចឹងជូនពរឲ្យយូគីគ្រប់ជាតិទាំងអស់តានេះបាទដំបូងឡើយថាទេម៉ោង7យប់ញោមហ៎ណាឡើយដូរមកម៉ោង3យសៀលវិញហើយអាត្មាហ្នឹងប្រញាប់ទៅទេនៅក្បែរអង្គធ្លកម៉ោង5អញ្ចឹងក៏បានថាម៉ោង3ជាងហ្នឹងក៏ល្អដែរដោយសារតែអដោះក្រេ2ហើយម៉ោងពីសន្យាម៉ោង5មសៀលនឹងអញ្ចឹងថ្ងៃនេះក៏ឆ្លៀតពេលមកឃើញយាយតាញាតិញោមច្រើននេះជាកិត្តិយសហើយជាមុខមាត់សម្រាប់ម្ចាស់បុណ្យ
មិនមែនឲ្យតែប៉ុនវាសុទ្ធតែមានមនុស្សទេញ៉ាំមិនមែនទេប៉ុនខ្លះទោះបីចាក់មីក្រូបបឲ្យរាល់ផ្ទះតែគ្មានអ្នកមកទេញ៉ាំអត់មានអ្នកមកដោយសារអីគេមិនចូលចិត្តគេមិនស្រឡាញ់រស់នៅមិនសន្សំញាតញ៉ាំម៉ាគេប៉ុនឲ្យតែស្លាប់មិនកាលបានស្លាប់តាមហ្នឹងសារអីគេស្អប់គេមិនចូលចិត្តគេមិនស្រឡាញ់ហើយសួរតាតានឹងក្រមែនអត់ក្រទេតានឹងមានញ៉ាំមានលុយមានឡានមានម៉ូតូសុខលោកមានសពបែបយ៉ាងតែមូលហេតុអីបានមនុស្សមិនចូលចិត្តមកពីគាត់នឹងវាមិនល្អណាយាយនឹងវាមិនល្អអញ្ចឹងបន្តរស់នៅមានទ្រព្យសម្បត្តិហើយមានញាតិទៀតទៅបានប្រសើរញោមអាត្មាចូលមកថាអត់ណានេះជាកតិយុនេះជាការបន្សល់ទុកក្រោយពេលដែលញោមស្រីសុផាដែលគាត់បានឃ្លាតឆ្ងាយពីលោកនេះទៅប៉ុន្តែអ្វីត្បិតតែរូបកាយគាត់ស្លាប់មែនកតិយុគេឈ្មោះសក្តិថ្លៃថ្នូររបស់គាត់មិនទាន់បានស្លាប់រូបੰចិរតិបច្ចានាងនាមកុតមੰណចិរតិរីរូបនៃសពសត្វតែងវិបត្តិចាស់ជរាឯនាមនឹងគូតាពំជរាដូចរូបឡើយវ័យយើងកាន់តែវិវត្តទៅរូបកាយយើងកាន់តែទ្រុឌទ្រោមទៅអាយុជីវិតយើងកាន់តែវិវត្តទៅមុខជាលំដាប់ក៏ប៉ុន្តែអ្វីដែលថាវាមិនសាបសូន្យសក្តិល្អភាពថ្លៃថ្នូរការស្រឡាញ់ការចូលចិត្តអំពីសំណាក់ញាតិចិត្តខាងទាំងអស់នេះមិនចេះស្លាប់ទេទោះបីយើងបាត់បង់ទៅក៏គេនៅរំលឹកឈ្មោះយើងណាញ៉ាតែគេនៅនឹកឃើញមកួនណាសក្មួយហ្នឹងណាមកួនណាសមេអូនហ្នឹងកួនណាសមីងហ្នឹងក៏ស្លាប់ទៅឃើញណាញ៉ាអាហ្នឹងគេស្រឡាញ់គេចូលចិត្តឲ្យចង់បានអញ្ចឹងទេញ៉ាំចង់បានបើឲ្យចង់បាននេះអត់មានបាច់ចាំអីណាលើកជាការ៉េអីទេញោមមិនបាច់ពិបាកគិតដូចបងប្អូនរៀនណាក្រាន់តែកាល្អប៉ុណ្ណឹងក៏គង់នឹងបានប្រសើរហើយណាញ៉ាំអឺណាជាងវាល្អហើយអឺខ្ញុំបកណ្ណាមកដល់ឃើញអ៊ំប្រុសគាត់ផ្លែងនៅវិយោគថាដោយខ្លួនឯងនេះក៏ជាការប្រមូលនៅស្មារតីមួយហើយដោយសារតែជាធម្មតាបើសិនជាសមាជិកនៃអ្នករួមកម្មវិធីអញ្ចឹងគឺកំហដែលថាអាចធ្វើបានដែរមែនទេធ្វើមិនកើតមូលហេតុអីវាសំណោះអួលក្តុកក្តួលបើនិយាយមិនចេញអារម្មណ៍នឹកឃើញដែរសរសេរហើយក៏ប៉ុន្តែវាថ្លែងពំរួចដោយសារអីវាត្រូវជាញាតិយើងត្រូវជាសាច់ឈាមត្រូវជាភរិយាត្រូវជាស្វាមីរបស់ខ្លួនតែគាត់ទប់អារម្មណ៍បានថ្លែងវិយុកថាកើតអាត្មានឹកឃើញកាលពីអាត្មាធ្វើដែរញោមញោមស្រីស្លាប់អាត្មាសោតវិយុកថាដោយខ្លួនឯងកាលនោះអាត្មាបួសបាន7វស្សាហើយណាបួសបានដូចជា7ឆ្នាំហើយចាំភ្លេចទីរួចមកឥឡូវហ្នឹងនៅខ្វះតែប្រហែលថ្ងៃទៀត20ឆ្នាំហើយបួសញោមបើបួសតាំងពី14ឆ្នាំបើបួសតាំងពីយូរបាទមិនរួចដល់តែពេលឥឡូវបាទ5ក៏យូររួចដែរណាអញ្ចឹងគាត់ថាយូរក្រែលហើយញោមយូរក្រែលហើយក៏ប៉ុន្តែទៅណាក៏គេឲ្យអង្គុយទៅពីក្រោយគេហ្នឹងបើដោយសារអីដោយសារតែអីញោមដោយសារតែគេថាយើងហ្នឹងវាតូចដល់អញ្ចឹងទៅគេបើតបនចិត្តទៅគេឲ្យអង្គុយនៅក្រោយគេអាត្មាថាកន្លែងណាក៏ដោយឲ្យតែមានបាយឆាន់ញោមមិនបញ្ហាទេវាមិនទាស់អារឿងកន្លែងអង្គុយទេញោមណាញ៉ានេះគឺសេចក្តីខាងដើមប្រពន្ធនឹងចោះហើយយើងបង្វែរអារម្មណ៍ទាំងអស់គ្នាសម្រាប់ញាតញោមយាយតាពុទ្ធបរិស័ទបើប្រស្រីគ្រប់រូបមកសង្វេគមកតក់ស្លុតជាមួយនឹងការព្រាត់ប្រាសបើមនុស្សជាទីស្រឡាញ់ជាទីពេញចិត្តរបស់យើងវិញបើដោយសារអីបានជាសាច់ញាតិរបស់គាត់នឹងត្រូវបានយំសោកឃើញអ្នកដតីញាតិញោមដែលមកចូលរួមធម្មតាមកមកញោមមានបានគិតចឹងហ៎អាម៉េចបានស្លាប់តកូនស្រីគាត់អាចអាម៉េចបានសម្រក់ទឹកភ្នែកតែគ្រួសាររបស់ញោមផាហើយយាយតាអ្នកអញ្ជើញមកគ្រាន់តែស្នោះគ្រាន់តែមុខស្ងួតអាម៉េចមិនយំអាម៉េចមិនស្លាប់ដែរទៅមកមូលហេតុអីយើងនិយាយខាងស្លាហ្មងដោយសារអីបងប្អូនទាំងអស់គ្រប់គ្នាណាបងប្អូនសិស្សដោយសារអីដោយសារម្ដាយក៏ត្រូវហើយ
តែឲ្យ 10% ដោយសារតែសេចក្តីស្រឡាញ់បើអត់ស្រឡាញ់មនុស្សអត់បាច់ចាំត្រូវស្ដាយទេញ៉ាំមែនទេដោយសារតែការស្រឡាញ់ដោយសារតែការពេញចិត្តនឹងឯងទើបបានស្ដាយស្នោះទើបបានយំសួរថាបើស្លាប់យំបើស្លាប់យំគ្រប់គ្នាអញ្ចឹងយើងមានពេលតនីទេញ៉ាំទាំងអស់គ្នាណាមានពេលតនីនៅបានរោបាយដើរលេងទេអត់មានពេលតនីពីព្រោះតែ24ម៉ោងម៉ោងណាក៏មានអ្នកស្លាប់ដែរយើងគិតណាញ៉ាំបើមិនស្រុកយើងស្រុកគេបើមិនតំបន់យើងតំបន់គេកន្លែងណាក៏មានស្លាប់ឲ្យតែស្លាប់យំឲ្យតែស្លាប់យំអញ្ចឹងមនុស្សមិនធ្វើអីកើតទេមូលហេតុអីបានជាយើងទាំងអស់គ្នាអត់យំដោយសារតែយើងមានសេចក្តីស្រឡាញ់ដែរតែតិចតួចមែនណាមិនស្រឡាញ់ដូចកូនគាត់មិនស្រឡាញ់ដូចស្វាមីគាត់ហើយអញ្ចឹងគាត់តែមុខស្ងួតមកចូលរួមអឺធ្វើមិនទេណគាត់ស្លាប់ហើយអញ្ចឹងយកបច្ច័យ12000ក៏23កំប៉ុងទៅជួយគ្នាទៅណែប៉ណ្ណឹងសង្វេកមកផ្លែតនឹងទៅតែមូលហេតុដែលសម្អកទឹកភ្នែកនេះគឺដោយសារតែការជួបជុំហើយព្រាត់ប្រាស់គ្នាទៅពេលនេះលែងមានឱកាសបានជួបហើយណាបងអូនត្រីញាតិញោមទាំងអស់ដល់ការព្រាត់លោកម្ដាយពេលនេះគឺលែងមានឱកាសបានជួបគ្នាទៀតហើយទាំងសំឡេងទាំងសម្ដីសម្ដៅវាចាធ្លាប់និយាយស្ដីធ្លាប់អប់រំធ្លាប់ទូលមានបើសម្ដីតូចធំអីយ៉ាងណាពីពេលហ្នឹងទៅអាកាសហ្នឹងទៅគឺត្រូវបានបញ្ចប់ហើយដោយសារតែការព្រាត់រវាងមនុស្សຮູ້ហើយស្លាប់វាអត់មានពេលជួបទើបបានបន្សល់ទុកនៅសេចក្តីទុក្ខសោកទើបបានបន្សល់ទុកនៅការសោកស្ដាយចំពោះគ្រួសារនៃសពមែនណាអញ្ចឹងមូលហេតុហ្នឹងដែលព្រះដ៏មានបុណ្យជាអង្គម្ចាស់នៃយើងព្រះអង្គសម្ដែងប្រកាសជាមួយនឹងចៅស្រីរបស់លោកយាយវិសាខាដែលស្លាប់ចៅស្រីរបស់គាត់ញឹមច្រើនបើច្រើនគ្នាចៅញាតិរបស់គាត់តែដល់ពេលស្លាប់ទៅគាត់ឯណោះបាត់ស្មារតីញឹមលែងដឹងអីទាំងអស់សោតាបានពូណាអរិយបុគ្គលតែដល់តែពេលស្លាប់ចៅមួយក្នុងចំណោមចៅរាប់រយរាប់ពាន់ដែរគាត់ទប់ស្មារតីមិនបានញោមទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធនៅវត្តចេតពុនទៅដោយសតិមិនអាចគ្រប់គ្រងចិត្តខ្លួនឯងបានតែពេលហ្នឹងគឺទៅថ្វាយបង្គំព្រះទាំងតទឹកជោគខ្លួនធ្វើដំណើរទៅព្រះអង្គសួរថាម៉េចនាងមកវត្តថ្វាយបង្គំតថាគតហ្នឹងវាមិនដូចជាសពមួយដងអាម៉េចបានតទឹកជោគខ្លួនអញ្ចឹងហើយមើលទៅមុខហ្នឹងដូចជាមានទុកហើយសេចក្តីសោកក្របសង្កត់ទៅបានលោកយាយវិសាខាលោកបច្ចៈថាប្រកាសណាស់ហើយពីព្រោះថាចៅស្រីរបស់ខ្ញុំនឹងគាត់ស្លាប់បាត់បង់ជីវិតទៅហើយចឹងសក្តីទុកកំពុងតែក្របសង្កត់នៅចិត្តរបស់ខ្ញុំទៅបានព្រះដ៏មានពភៈព្រះអង្គប្រកាសសម្ដែងលើកឡើងថាសក្តីទុកកើតឡើងពីការស្រឡាញ់សក្តីខ្វោកកើតឡើងពីការពេញចិត្តបើអ្នកលះបង់សក្តីស្រឡាញ់ហើយនឹងការពេញចិត្តទៅសេចក្តីទុកប្រកាសចលែងមានក្នុងចិត្តរបស់អ្នកហើយក៏ប៉ុន្តែយើងពិបាកធ្វើមែនទេលោកតាពិបាកធ្វើណាស់ថាវាស្រួលក៏ប៉ុន្តែដល់តែពេលធ្វើវាណែណាត់ដឹងឲ្យកាត់ដល់ម៉េចយើងមិនមែនកាត់ដូចកាត់សាច់កាត់ទឹកកាត់អីណាកាត់ចិត្តនេះមិនងាយកាត់ទេញ៉ាំពិបាកណាស់ត្រូវការពេលវេលាសម្រាប់សាស្សាអារម្មណ៍ត្រូវការពេលវេលាដើម្បីសាស្សាចិត្តព្រោះណាហើយអញ្ចឹងបានថាវាពិបាកញ៉ាំពិបាកនឹងធ្វើចិត្តពិបាកនឹងធ្វើអារម្មណ៍តែដល់តែពេលប្រពុតព្រះអង្គសម្ដែងនៅពគាថានឹងចប់លោកយាយវិសាខាក៏គាត់បានខ្ជាក់ចោលនៅសក្តិទុកបើការទុកសោកក្របសង្កត់ចិត្តរបស់គាត់នឹងគាត់បានពិចារណាភ្លាមថាអូនរឿងការព្រាត់ប្រាសនឹងមានគ្រប់តែគ្នាទាំងអស់ទាំងយើងទាំងគេសូមបីតញាតបតថាគតក៏ស្លាប់ចោលតថាគតចឹងដែរម្ដាយព្រះញ៉ាំម្ដាយព្រះស្លាប់ព្រះអង្គប្រសូតហើយបានអាយុប្រមាណ7ថ្ងៃញោមចាឃើញណាតែ7ថ្ងៃញោមដល់តែពេលប្រសូតព្រះសិទ្ធត្ថហើយពុទ្ធមេត្តានឹងព្រះនាងពំអពនេះនឹងស្ដោយព្រះវិលាល័យទៅកើតនៅឋានទសិទ្ធចឹងហ៎ឋានទួជាន់ទី3 7ថ្ងៃញោមឃើញទេមិនទាន់ដឹងអីទេញោមអាយុ7ថ្ងៃមិនដឹងថាប៉ុន្មានត្រូវព្រាត់បដាយទៅឃើញណាហើយអ្នកខ្លះទៀតញោមមិនត្រឹម7ទេកើតមក
còn đã xong tờ lê à ngay xong tờ lê nó mai sạp tờ bóng miền này nè trọc khang phá rộm miền nhôm mình khóa thế tần nào khá nâng thang ngay cầm nát cấu nó cứ chết ngay để vừa bón ỏi mày vừa bón sắp ỏi mày tần nào khá nâng thang ngay đai mặt đai xong tờ lê cấu nó khơi bình lưu thang ngay chết ngay đai mặt đai bạp bóng chỉ vật có miền mình khóa thế đó cho nên ai cực cốt nhưng mình khóa hỏi nữa chẳng mình tha ca prot pra nè riêng cha mình luôn chỉ tì sở lanh chỉ tì bình chất này cứ cho nên phục hít nè bờ cho nên phục cảm nè hay bà dương ban phục cha nà ban kết tấu còn nâng thư ai ở râm dương sông ngọc là hay còn cho chanh nè nâu miên lúc của bốc chia bồng cô đỏ rừng mòm và nó xâm rạp cách nề về chừng cột của xa mùi ní và ở đào trời nà, cứ mơ thai con mơ thai cháu của tòa điện đây là thầm áp lọt này dây máu bà nhôm bằng riêng con và cao con hỡi nhôm bà riêng con là mách ỏi thống tăng bị tội màu nà nhôm bà nhôm thấy thì bố nhôm khá xả lanh con biết vừa ỏi con khối tăng bị tội màu đó tập viên mai âu lập đó con mình chết thử ấy ai thích ở đây ông ớt bà đôi con này hơi nha đà thơm áp lọt này dây thật bởi dương mưu thai con chăm con ơi việc thống tăng bị tốt mỏi hồi bà đôi việc khá nè nhớm ơi việc phương khá cách ca mà chùm luôn ơi phương khá khó chăm phẹp còn lên con là cách ca màn tích tôi có màn ơi con cho mẹ chết đấy hồi đó là chẳng đau tập bê khnê slap đau tập bê khnê bát bong mai bát bong âu tốt cứ mình đắng trâu thua ở vầy cao tầm hông nhầm thôi ạ cán cổ xa nắng bỏ bạ tầm hông đại xa ấy phlop tập bân mai phlop tập bân âu hồi chạy chẳng giang nà dừng trâu thua bạc mách ai đau bê và lý ở ca xa mẹp ôi con châu tướng xa mẹ chất luôn anh khá nông ca bầm bánh tuôn này tí cả tập bạc cách ca nghĩa mùi chùm luôn hay bọn bọn cả chân đây nè bọn bọn đây chỉ dụ văn dụ vẹn ở đi sắc sắc ấy đi bọn cả miền tuôn ở tí cả tập ở cách phư bạc mách khuôn thống tăng bị tốt nâng từ mà nè nhớ đà miền xa ở đây trong bởi giác bị tốt nâng từ hào ý nhớ và đà miền tùm nuôi khó trâu bị tốt nâng từ hào ý bị bắt bằng âu nâng kì ớt phải áp môn tí ấy nhầm miền vì na thế nên mà ổn á mà tất nhất mà đai ổn anh slap á cái phải áp chăng đấy ớt phải thế ở chân dương trâu prong sma ở đây nâng tục ở hồi và dương prong sma ở đây nâng tục ở hồi bà ca na chỉ vất ba lúc nạ miền côn dương mình tiếng hay slap bắt bằng pê na muối cách ca tuôn này tí cổ xa dương nâu ta tầm nào ca tâu ta đá lúc nạ bị bộ dương bàn triêm hồi rồi dương bàn triêm tục tục sau cây nâng dương sổ nó dương đai mà phê lưng ở chọc đâu hồi khỏi phê chọc cách cầm vị thi bà quát dương thư bạc mách tăng mà ở đây phò dương và có cách cá tam tình nào bình từ và nè này cứ sẽ đây khlay khlay nhầm cho ruộng nâng tẹt tôn nâng cực tích ấp hôm mình chỉ thoa a a c chìm đầu tư đại xa tay xa mai dương bạch cho bọn sọc ngay nếp bà lại ta xâm đánh thoa tê phì thoa khlang bê tứ nè đầm miên xa mà ở đây prong priếp nâng tự tùa gió bê lạc lạc của bà nâng tự tùa bàn và nè đầy xa ấy đầy xa tại xa mai dương bà chập bọt nế vì chia xa mai muối đầy miên ca plạc đô đòi bà chạy cơ vụ chia chạy đào mà xênh xênh hay mật châu bài này ca bình chôn mật châu bài này ca bình chriết mật châu bài này ca bình chriết nư bụt thị nâng mình mến toa ta tì tho mà bốc đi thì bố ta ca xong đài thoa cứ chỉ ca bằng riêng ca ập rống ca tu miến ca priên bà đài cô bầm nón cứ ai mà nốt tụ bàn nè nhớm bà ai mà nốt tụ bàn tiền sma ở đây tiền bắt vì sao chỉ vất tiền ca nghe mùi chùm luôn tiền rồi bắt này ca ruộng nâu không nông chùm cung rồi bỏ mà nụ mà nắng cô ca xong đài thoa đài hồi nhôm khá có thể tì sna rô sạp bàn anh dù và nè toàn tì khuyên sạch thua chẳng tự tam bất ạch đấy thó bê khá cứ kê phải dùl bà lúc ở dùl chẳng ai vật ra đây có nó thó chùm hư đi mất hỏi đà bê chạp thó tới dân ạch dùl ạch đăng bị cách cầm bị thi nâng thấu thơ mạch phóng à nâng có bà bạc nông ca tự tùl dọc đài chẳng ca lược lạc nâng cực vượt bạc bách chè mưu tật
ចិត្តរបស់បរិស័ទពីព្រោះព្រះពុទ្ធព្រះអង្គមុននឹងសម្ដែងធម៌ព្រះអង្គមើលឧបនិស្ស័យរបស់មនុស្សសត្វណាដែលមាននិស្ស័យផ្នែកខាងព្រះវិន័យព្រះអង្គសម្ដែងវិន័យសត្វណាមាននិស្ស័យផ្នែកខាងប្រសូតព្រះអង្គសម្ដែងប្រសូតមាននិស្ស័យអភិធម៌ព្រះពុទ្ធសម្ដែងអភិធម៌ក៏ប៉ុន្តែឥឡូវយើងអត់មានបុគ្គលណាមួយដែលថាមើលចិត្តមនុស្សដឹងទេសម្ដែងទៅតាមកម្មពិធីបុណ្យណាញោមទីហោបុណ្យសពអីចឹងគេសម្ដែងពិធសង្វេកតក់ស្លុតកតញ្ញូចរើនបជននិយាយពីគុណមេត្តាបៃតាអញ្ចឹងទៅហើយអញ្ចឹងអ្នកមកស្ដាប់ទាំងអស់គ្រប់គ្នានឹងពេលខ្លះទៅគាត់មិនមែនជាអ្នកកតញ្ញូតែមួយមុខឯណាមកស្ដាប់នឹងគាត់មិនមែនទៅជាបណកិច្ចមួយមុខអីអញ្ចឹងយើងសម្ដែងទៅតាមកិច្ចកម្មពិធីនឹងខ្លះហើយលើកពីទស្សនៈមួយចំនួនរបတ်នៃជីវិតនៃការរស់នៅមួយចំនួនទៅបច្ចៈចុងក្រោយបន្តិចទៀតហើយចប់បឋមនេះណាតកតងរឿងសង្វេគគាថាអស់លោកញាតញោមពុទ្ធបរិស័ទយាយតាយើងទាំងអស់ខាងនេះភូមិអីញោមអាត្មាថាភូមិស្លារោមភូមិអីត្រពាំងឈូកឃុំឃុំរវៀងណាត្រពសំរោងខេត្តតកៅណាភូមិត្រពាំងឈូកអញ្ចឹងណាតែភូមិនឹងដូចគ្នាច្រើនដូចគ្នាច្រើនឃុំរវៀងអាត្មាធ្លាប់មកទេសដែរតែមិនដែលបានមកដល់នេះទេញោមធ្លាប់ហួសតលិចចេះនោះអាតោក្បែរផ្លូវរត់ភ្លើងទៅអីហ៎ដឹងភូមិអីទេទៅយូរហើយផ្លិចបាត់ហើយឥឡូវឲ្យទៅរកក៏ហោលេងឃើញដែរបើដឹងទឹកអំបិលឯងក៏ទឹកម្ទេសទេយូរហើយញោមផ្លិចហើយបាទណាឥឡូវនិយាយពីការព្រាត់ប្រាសនឹងបន្តិចទៀតតកតងរឿងអលបនិយឋានក្តីតកតងពីសង្វេកវត្ថុណាញោមពីព្រោះយាយតាញាតញោមដែលអញ្ជើញមកចូលរួមនេះសិតតែទឹកមុខមិនសូវជាសប្បាយរីករាយទេពីព្រោះមកបន់សពចេះបើឲ្យតែពិធីបន់សពបន់ជាបណកិច្ចគឺតាំងចិត្តសណោះតាំងពីនៅគេហដ្ឋានមកហើយមែនទេញោមព្រោះយើងដឹងថាបុតនឹងវាអត់មានអកកេះអកកដងអីទេមានតែប៉ិនពៀតណាញោមក្រុមញោមប៉ិនពៀតខាងមុខនេះហើយណាឯសត្វតែចាស់ព្រឹទ្ធាចារ្យកំហរបានឃើញញោមប៉ិនពៀតខ្លះសោះក្មេងក្មេងញ៉ាំថ្ងៃនេះសិលោកតាចាស់ចាស់ណាលោកតាវ៉ែនតាហ្នឹងអ្នកវ័យភ្លេងណាហ៎ញោមតាមប្រកាសគាត់បែបបួសចិត្ត100ឆ្នាំហើយមើលទៅណាឆោឆោយ៉ាងនេះនេះគឺឧបករណ៍ប្របីនេះរបស់ខ្មែរយើងដែលចូលរួមប្រគំនៅក្នុងកិច្ចពិធីនឹងណាអាត្មានឹងគ្រាន់តែគ្រូបរិហាន3 គ្រូហ្នឹងបរិហានដូបរិហានឲ្យបាត់បរិហានឲ្យបាត់តែបងឡើយនឹកឃើញតែបរិហានក្មេងក្មេងដល់ធំឡើងវានៅដល់ពេលបរិហានក្មេងធំឡើងគេរត់អស់លេងគេថាហ្នឹងរកគ្រាប់បានរកមានអ្នកស្លាប់ចឹងអីដូចគុណវាមិនឈ្នះរោងចក្រវាមិនឈ្នះការងារគេត្រូវធ្វើហើយដល់តែពេលបរិហានចាស់ពេកញោមដេញដូចគេរាប់ចឹងនោះមួយទៅមើកអត់ចេះទេឥឡូវ3ក្រុមហ្នឹងរត់ចោលអស់ហើយដឹងគ្រូប្រមាណស្លាប់គ្រូប្រមាណបានរៀនចេះទេរដ្ឋអាត្មានោះណាតកតងរឿងសង្វេគគាថាព្រះតមានពភៈព្រះអង្គសម្ដែងថាសេចក្តីទុកនេះមួយភាពមិនទៀងនេះពីរហើយអ្វីដែលមិនមែនជារបស់ខ្លួននេះ3ព្រះអង្គសម្ដែងថាមិនមែនជាធររបស់មនុស្សសត្វតែមួយទេមិនមែនជាធររបស់ទេពតាតែមួយទេមិនមែនជាធររបស់អ្នកស្រុកតែមួយទេទុក្ខតាធរធរមានសភាពជាទុក្ខមិនស្រួលមិនតនុកមិនសបាយអនិច្ចតាធរគឺសភាពប្រែប្រួលមិនទៀងទាត់អនត្តាធរគឺមិនមែនជារបស់ខ្លួនទាំង3ប្រការនេះគឺជាធររបស់មនុស្សសត្វទូទៅទាំងអស់គ្រប់រូបដែលកើតមកនៅក្នុងវដ្តសង្សារនេះហើយអញ្ចឹងយើងបានគិតពិចារណាត្រង់ចំណុចហ្នឹងថាអភិបមិនទៀងទាត់នេះមិនមែនជាធរដែលកើតមានចំពោះតែគ្រួសារញោមសុផាទេញោមសួនផាទេគឺជាធររបស់យើងទាំងអស់គ្រប់គ្នា
ណាឯងញោមធ្លាប់បានគិតពិចារណាដែរអត់ទេញោមទាំងអស់គ្នាដែលកំពុងតែអង្គុយហ្នឹងណាញោមធ្លាប់បានគិតថាអពិធីហ្នឹងថ្ងៃណាមួយគេប្រារព្ធនៅផ្ទះយើងធ្លាប់គិតចឹងទេហ៎បើបានគិតក្រនបើញ៉ាំបានគិតល្អណាស់អាត្មាគិតថាល្អតែអ្នកខ្លះទៅមិនគិតទេបងញោមអត់បានពិចារណាថាអឺដូចស្លាប់វិញធម្មតាសម្រាប់នៅផ្ទះមិនចូលរួមមិនសង្វេគដកស្លុតអីណាជាធម្មតាគិតតែចឹងតាមពិតពិធីនឹងថ្ងៃណាមួយគេប្រារព្ធនៅគេហឋានយើងណាញ៉ាំគេនឹងធ្វើនៅផ្ទះយើងមានសភាពដូចផ្ទះញោមសួនណាដូចគ្នាចឹងអើអញ្ចឹងបានថាពិធីជាបណ្ឌកិច្ចឬក៏បុណ្យសពនេះកើតមានគ្រប់គ្រួសារទាំងអស់អត់មានអ្នកណាប្រកែកបានទេបើអត់មានអ្នកណាប្រកែកបានទេត្រូវតែទទួលយកអញ្ចឹងការមិនទៀងទាត់នេះវាជាធម៌របស់ដីគុណគ្រប់អង្គវាជាធម៌របស់ញាតិញោមយាយតាបងប្អូនទាំងអស់គ្រប់គ្នាប្រែប្រួលវ័យប្រែប្រួលស្បែកប្រែប្រួលកម្លាំងប្រែប្រួលញាតិប្រែប្រួលទាំងអស់ញោមគ្រប់រឿងសត្វតែប្រែប្រួលនឹងទី1ទី2នឹងគឺសេចក្តីទុកឥឡូវមានអ្នកត្អូញមិនតិចគ្នាទេហើយជំងឺឥឡូវផ្លាច់ផ្លាច់ណាស់ញោមមើលមិនទាន់គឺស្លាប់ហើយជំងឺឥឡូវនេះណែណែដល់ញោមស្រីថ្ងៃនេះជិះបើតាមតាអាយុខៃរបស់គាត់នឹងមិនទាន់ស្លាប់អីត្រឹម43ទេក៏ប៉ុន្តែជំងឺសង្គមឥឡូវនេះគឺបើថាមើលមិនទាន់គឺស្លាប់នឹងតែម្ដងកុំថាឡើយធាត់ធាត់ណែសាច់ក៏ហឺហឺណែស្លាប់ដូចគ្នាទាំងអស់ហើយកុំថាឡើយអ្នកនឹងមិនដែលឈឺដល់តែឈឺម្ដងឈឺមើលមិនជាទេបងស្លាប់ទៅណែញ៉ាំអត់មានអ្នកណាប្រកែកទេហើយយើងគិតមើលខ្លួនឯងយើងអត់ដែលឃើញទេពីដើមមកឈឺឯងតិចតួចយើងរត់តែស្លឹកឈើមើមឈើសបកឈើដាំហូបបាត់តែមែនណាឥឡូវនេះមានលោកដុកទ័រមានលោកវេជ្ជបណ្ឌិតក្នុងស្រុកមិនគ្រប់គ្រាន់អញ្ជើញទៅក្រៅស្រុកទៀតត្រួតពិនិត្យនៅក្រៅស្រុកក្រែងលោថាបច្ចេកវិទ្យាគេវាទំនើបបើនីតិវិធីនៃការព្យាបាលគេវាប្រសើរជាងយើងខំស្វះស្វែងទៅក្រៅប្រទេសទៅក្រៅស្រុកក៏ប៉ុន្តែលទ្ធផលក្នុងជីវិតនឹងពុំបានដដែលណាញើមអត់ទេជួយអត់បានដដែលនៅតែស្លាប់បាត់បង់ជីវិតសង្ខារទៅអញ្ចឹងបានថាកិច្ចទៅណាក៏មិនរួចរត់ទៅណាក៏មិនផុតជៀសទៅណាក៏មិនបានអ្នកអន្តលក្ខេនសមត្ថមច្ឆេអ្នកបបតារង្គបវិស័កចកតបតិសោយត្រតិតាំងណបស័កសយមច្ចុជនទាំងឡាយកាលបើឃើញភ័យសង្គ្រាមនៃសេចក្តីស្លាប់តែងយកព្រៃភ្នំខ្លះជាទីពឹងតែងយកសមុទ្រខ្លះជាទីពឹងតែងយកអាកាសវេហាខ្លះជាទីពឹងថាកិច្ចឲ្យរួចរត់ឲ្យផុតអំពីអំណាចនៃសេចក្តីស្លាប់តែទីពឹងនោះមិនមែនជាទីពឹងដ៏ប្រសើរទេទោះបីយើងរត់ទៅដល់ណាក៏សេចក្តីស្លាប់តាមរកឃើញដែរហ្នឹងហើយតិចលោលក់ដីគេអកភូមិស្រុកអីពីយើងតកែកនេះតែនៅខាងព្រៃវែងតែនៅខាងស្វាយរៀងកែងលោធម្មស្លាប់ឥឡូវអីតែនៅភ្នំពេញកែងលោធម្មស្លាប់អីស្រុកខ្មែរក៏នៅតែស្លាប់ទៅក្រៅស្រុកហ្នឹងកែងលោធម្មស្លាប់អត់ទេទៅឯណាក៏មនុស្សមិនអាចរស់នៅលើ100ឆ្នាំបើលើក៏លើបន្តិចតួចដែរមែនទេញោមលើបន្តិច102 103និយាយខ្លះទៅ110ឃើញ11ក្រោយពីហ្នឹង78 56អីហ្នឹង109អីហ្នឹងឡាប់ទៅអូញើមទាំងអស់គ្រប់គ្នាអញ្ចឹងបានថាចំណុចទី2នេះគឺទុក្ខតាធោសភាពជាទុក្ខការមិនត្រួលការមិនត្រណុកការមិនសប្បាយជាធម៌របស់យើងគេទាំងអស់គ្រប់គ្នាចុងក្រោយអនត្តាអឺមែនរបស់ខ្លួនណាញើមណាអ៊ំប្រុសបើដែលថាមិនមែនរបស់ខ្លួនត្រង់ទៅនេះដោយន័យថាសូម្បីតែស្បែកសំបីតែសក់ដូចញោមចាអញ្ចឹងពីព្រោះកន្លែងហ្នឹងគេផ្ទន់ច្រើនទេលោកតាចាខ្មោចហើយអញ្ចឹងចោគាត់សនុំពោរហើយអើសំបីតែសក់ហ្នឹងបាថារបស់ញោមបាថារបស់ដៃកូនយើងអាចខាត់មិនឲ្យវាស្កូវបានហើយណាលោកតាខាត់ទៅបាត់លោកតាថាកុំឲ្យស្កូវថ្មិញកុំឲ្យបាក់ព្រោះពិបាកទទួលទានបាយបើយើងខាត់ទាំងអស់នឹងបានចាំមកទៅចែកជាមួយអាត្មាតែបើថាខាត់របស់អស់នឹងមិនបានទេទទួលយកទៅថាវាមិនមែនជារបស់ខ្លួនដោយហើយទៅប្រពន្ធរៀបការពេញស្បាត់
បណ្ដាញោមសម្រាប់ជាមួយគ្នារាប់ឆ្នាំបានជាកូនពូនជាចៅដែលយើងប្រកាន់ថាជារបស់យើងតែដល់តែពេលស្លាប់យើងតវ៉ាដែរអត់អត់ទេញោមអត់ទេទៅបាត់តែអញ្ចឹងញោមមានតែយំសោកមានតែស្ដាយមានតែសន្លោះអញ្ចឹងឯងទាំងអស់នឹងហើយគឺវាស្ថិតនៅក្នុងវិបរណាមធម៌នឹងគឺអនិច្ចំមិនទៀងទាត់ទុក្ខំសភាពជាទុក្ខអនត្តាមិនមែនជារបស់ខ្លួនសូមអនុមោទនាហើយចុងក្រោយមានតែការធ្វើបុណ្យសង្កតាតកេណាទានលោកឪពុកនៅរស់ឲ្យចេះបងប្អូនដែលជាកូនបង្កើតកូនប្រសាផុសគាត់ជូនគាត់ទាល់ដៃកុំឲ្យស្ដាយដោយលោកម្ដាយដែលស្លាប់ទៅជួនកាលបងគិតថាអីមិនទាន់បានចម្រើនប្រជញ្ញមិនទាន់បានសងគុណម៉ែណែមិនទាន់បានបំពេញទួនាទីជាកូនប្រកបដោយធម៌ណែមិនទាន់បានធ្វើសេចក្តីល្អជាមួយម្ដាយម្ដាយស្លាប់ទៅឥឡូវណែហើយចាស់បើជ្រុលតែម្ដាយស្លាប់ទៅក៏ស្លាប់ទៅតែនៅលោកឪពុកដែលគាត់មានជីវិតយើងអាចធ្វើជាមួយគាត់បានទាំងសម្ភារៈទាំងស្មារតីទាំងកម្លាំងយើងអាចធ្វើជាមួយគាត់បានកុំឲ្យមានវិបដិសរិយស្ដាយក្រោយណែអញ្ចឹងបានថាធ្វើបុណ្យឲ្យទាន់ខែកុំចាំគាត់ឈឺស្លាប់មរណាទើបនាំបងប្អូនមកវេដាដល់គុណរូបាអាត្មាគាត់ធ្វើបុណ្យដូចនោះហើយខែងងឹតកាលនៅជីវិតមិនមានមាត់ដល់ពេលស្លាប់ហើយទើបអ្នកគាត់យកធាតុដាក់វត្តឲ្យស្ដាប់ធម៌ស្លាប់ទៅហើយយកធាតុទៅដាក់វត្តឲ្យចិត្តលោកចិត្តព្រះស្នុកស្ដាប់ធម៌ណាប់អមិចបានបើនៅរស់តិចពីចេះតាំងមិនចេះស្ដាប់លោកទីផងហើយតម្រន់តែចេះតែចេះតិចអស់ទៅហើយដឹកគុណអង្គណាចេះតម្ដែងធម៌ឲ្យខ្មោចស្ដាប់អាត្មាប្រកែកញឹកហ្នឹងដែលគេយកក្រែណាអ៊ំគេរៀបចំក្រែហ្នឹងដាក់ក្បែរមឈូសគេដាក់លើមេនគេថាដាក់ឲ្យគៀកសពបន្តិចអូយសំណុកទេសនាឲ្យខ្មោចស្ដាប់អាត្មាតាមមិនទេសទេទៅមុនលោកណាមុនទៅអាត្មាមិនចេះទេសឲ្យខ្មោចស្ដាប់ទេអីវ៉ាលេងនៅបានយូគីនៅជាមួយគ្នាវាគ្រាន់បានលេងដាក់គ្នានៅលើមេនឲ្យលេងកលេចវែងស្ដាំនៅតែឯងអានហើយណាមខ្លាចលោកក៏ខ្លាចខ្មោចដែរអូចេះតែហ៊ានញ៉ាំខ្មោចលងធោះលោកក៏សោកណាអាហ្នឹងបានថាយើងបើជួលតែរៀបចំអញ្ចឹងមាន2 3អ្នកអីសេនាឆ្វេងស្ដាំអីនៅក្បែរលោកចេះទៅវាស្នុកលេងយកគ្នាទៅដាក់នៅលើមេនហើយនៅតែមួយសំកលេចស្ដាំទៅលេងរូបថតខ្លាចដាក់លោកប៉ុណ្ណេះអាណាទ្រាំបានហក់ធ្លាក់បាក់កងប់អញ្ចឹងបានថាមិនបាច់ទេញោមមិនបាច់ចាំហក់ឥឡូវឲ្យទៅក្បែរសពបន្តិចទៅយកលោកទៅទីនឹងក្បែរមេនកុំឲ្យស្ងាត់ថាមិនដល់ថ្នាក់ប៉ុណ្ណឹងទេញោមមិនបាច់ទេទីណាក៏បានដែរសំដែងនៅណាក៏បានដែរតែគាត់ស្លាប់ទៅហើយចប់ហើយអត់មានអីត្រូវស្ដាប់ទៀតទេអញ្ចឹងបានថារូតស្ដាប់ឲ្យហើយមិនទាន់នៅជីវិតអញ្ចឹងញោមណាមិនទាន់នៅតិចមិនទាន់នៅច្រមុះមិនទាន់នៅភ្នែកអញ្ចឹងដល់តែពេលដូចញោមសួនផានេះហើយអាត្មាទេមកមកលៀនម៉ោងទៅក៏គាត់ស្ដាប់លែងបានដែរអស់អីស្ដាប់កើតហើយចប់ហើយញោមចប់ហើយអញ្ចឹងបានថាមិនទាន់នៅជីវិតប៉ណ្ណឹងចាស់ញោមមានអីសង្កតាតកេណាទានទិសភិផលប្រកបដោយអង្គ3សៃលវាទៀតណឹងមានដឹកគុណចណាលោកម្ចាស់មានសិលទី2ទាយកាណឹងអតិសេនអ្នកម្ចាស់បុណ្យអំប្រុសមួយប្រុសមួយស្រីនឹងធ្វើខ្លួនឯងចំណែកឯទី3ពេតានឹងអត្តណោអនុមោទនេតអ្នកស្លាប់ទៅរងចាំអនុមោទនាកុសលអំពីសំណាក់យើងអ្នករស់នៅទាំង3ចំណុចនេះលោកសំដែងថាជាអង្គនៃសង្កតាតកណាទានហើយសង្កតាតកណាទាននេះជាបុណ្យដែលគេធ្វើសម្រាប់អ្នកស្លាប់ទៅកតញ្ញូកតវេរិតាធរឬចម្រើនបុជនជាដើមឲ្យតល់ដៃសម្រាប់អ្នករស់នៅតែតកណាទានកោឧទិសផលជាបុណ្យសម្រាប់អ្នកស្លាប់ទៅប៉ុណ្ណាសូមអនុមោទនា